ជំរាបសួរដល់បងប្អូនជាទីរាប់អានថ្ងៃនេះចង់ធ្វើបទបង្ហាញពាក់ព័ន្ធនឹងការងារមុខជំនាញនីមួយៗដែលខ្ញុំរៀបរាប់កន្លងមកហើយក៏ខ្ញុំចង់ឲ្យបងប្អូនទាំងអស់ដែលមានកូនចៅចង់ឲ្យទៅរៀនជំនាញព្រោះមានតែជំនាញទេដែលល្អប្រសើរឲ្យបងប្អូនរកប្រាក់ចំណូលងាយស្រួលព្រោះយើងចេះមានមុខជំនាញឲ្យច្រើនគឺយើងស្រួលនឹងការរកថវិកាបងប្អូនបើយើងធ្វើការឲ្យគេយើងស៊ីប្រាក់ខែគេប្រាក់ខែ300 200យើងវាបានតែចំនួនតិចចំពោះអ្នកដែលបងប្អូនមិនសូវចេះជំនាញប៉ុន្តែបើយើងចេះជំនាញឲ្យច្រើនគឺយើងស្រួលនឹងការរកថវិកាហើយក៏ខ្ញុំមានបទពិសោធន៍ល្អច្រើនកន្លងមកដែលខ្ញុំធ្វើទៅវាមានភាពល្អប្រសើរបានខ្ញុំចេះតែចែកម្លែកទៅដល់បងប្អូនទាំងអស់គ្នាហើយនេះខ្ញុំចេះធ្វើបទបង្ហាញនេះដើម្បីពោះកូនក្មួយខ្ញុំបរៀនមុខវិជ្ជាដែលខ្ញុំចេះហ្នឹងគឺខ្ញុំចេះតែបរៀនផ្ដាដើម្បីឲ្យមានជំនាញឲ្យច្រើនព្រោះល្អប្រសើរព្រោះខ្ញុំដើរផ្លូវហ្នឹងទៅគឺវាមានភាពងាយស្រួលដល់អញ្ចឹងខ្ញុំចេះតែធ្វើបទបង្ហាញហើយដូចជាបាទសូឡាស្វ័យបងប្អូនហ្នឹងហើយបើខូចបើអីហ្នឹងសិតតែយើងជួសជុលវិញបានអត់ថាការតិចក៏យើងអាចជួសជុលប្រើប្រាស់បានច្រើនឆ្នាំហើយនេះជាប្រភេទដង្ហាលបងប្អូនដង្ហាលដែលយើងខូចលន់ខ្លាំងអីបងប្អូនបោះចោលហ្នឹងស្ដាយបាទបើយើងយកមកជួសជុលទៅអស់ថវិកាតិចយើងប្រើប្រាស់បានយូរឆ្នាំដែរប្រភេទដង្ហាលស្លាប3នេះនឹងឲ្យច្រើនបងប្អូនមួយចំនួនខូចមកយកបោះចោលទៅយើងស្ដាយបើយើងទៅទិញគេមិនក៏40000 30000ជាងដែរហើយពាក់ព័ន្ធនឹងការងារជំនាញនេះគឺបងប្អូនមានកូនចៅអីបាទសុំសំអានគិតរឿងប្រាក់ចំណូលឬក៏លុយជាធំនឹងឲ្យចង់ឲ្យកូនយើងមានមុខជំនាញទៅវាមានចំណេះដល់ខ្លួនវាទៅដល់វាមានគ្រួសារទៅក៏វាមានជីវភាពធូរធារចឹងបានខ្ញុំចេះធ្វើបទបង្ហាញនេះដើម្បីចង់ឲ្យបងប្អូនជំរុញបាទឲ្យកូនទៅរៀនជំនាញហើយរៀនជំនាញនេះរមុខជំនាញណាដែលសង្គមបាទរបស់យើងនឹងត្រូវការតម្រូវការកុំបើយើងរៀនខុសជំនាញគឺយកមកប្រើប្រាស់ក្នុងភូមិស្រុកយើងក៏មិនមានតម្រូវការច្រើនហ្នឹងក៏យើងមិនអាចរកថវិកាបានច្រើនដែរដល់អញ្ចឹងបងប្អូនចង់ឲ្យកូនចៅរៀនជំនាញមើលមុខជំនាញផងបាទព្រោះជំនាញទីផ្សារយើងរាល់ថ្ងៃនេះវាមានមុខជំនាញខ្លះគឺនៅទូលំទូលាយជាច្រើនដែលយើងធ្វើមិនតាន់បាទអញ្ចឹងបានខ្ញុំចេះថាមានចំណុចល្អខ្ញុំចេះតែធ្វើបទបង្ហាញទៅដល់បងប្អូនបាទបើយើងគិតលុយជាធំឲ្យកូនចៅទៅរកធ្វើការឲ្យគេដល់អញ្ចឹងការចំណេះចេះដឹងកូនយើងអត់មានដល់អញ្ចឹងផលពិបាកនឹងការរកលុយបាទហើយมันអាចថានិយាយពេលវែងទេបងប្អូនហ្នឹងហើយក៏មានញឹកក្នុងការរកស៊ីដែរឥឡូវក៏សូមអរគុណសូមជម្រាបលា